ហាងលី Supply យើងខ្ញុំសូមជំរាបសួរអតិថិជនអ៊ំពូមីងតាយាយបងបងពិការទាំងអស់ដែលមានតម្រូវការថ្ងៃនេះខ្ញុំសូមមកណែនាំប្រភេទរទេះរុញម៉ូតស្បែក PVC ដែលខាងហាងយើងខ្ញុំនាំចូលពីរោងចក្រផ្ទាល់ដែលមាន logo នៅលើរទេះរុញនឹងស្រាប់បងបងដែលយកទៅប្រើហើយមានបញ្ហាខូចកន្លែងណាក៏ហាងយើងខ្ញុំមានលក់ជាប្រភេទគ្រឿងបន្លាស់សម្រាប់អាទះដែលចេញពីហាងខ្ញុំអត្ថប្រយោជន៍របស់អាទះម៉ូតស្បែក PVC នេះគឺមានខ្សែក្រវ៉ាត់សម្រាប់ហិតអ្នកជំងឺហើយមានអឺអឺនេះកន្លែងជើងថរបស់អាទិរុញអ៊ំពូមីងនេះមានទាំងប្រាំងដៃនិងប្រាំងកន្លែងសម្រាប់គាត់ចាប់ខ្លួនឯងក៏បានអឺសម្រាប់កង់របស់វាគឺប្រភេទកង់តាន់ហើយមានយ៉ាន់មួយទៀតសម្រាប់គាត់បង្វិលទៅមុខខ្លួនឯងអ៊ំពូមីងតាយាយដែលមានតម្រូវការប្រភេទនេះអាចមកមើលនៅហាង Lee Supply ផ្ទាល់ក៏បានហាងយើងខ្ញុំមាន delivery ដល់ហើយម៉ូតនេះគឺយើងអាចបត់ដាក់ចូលឡានបានឬក៏អង្គពូមីងតាយាយគាត់ដើរទៅណាទៅណីអញ្ចឹងណាអវ៉ាន់ខាងខ្ញុំក៏មកភ្លាមដឹកជូនភ្លាម។